ព្រមទាំងនៅមានបន្ស័យទៀតផងឯងមកពីឡាំងភ្នំស្ដេចមែនទេអឺតាំងគេយ៉ាងម៉េចហ្នឹងគ្រួសារគេត្រូវឡាងភ្នំស្ដេចសម្រាប់អស់ហើយអេកុំខ្លាចអីពួកគេមិនមែនមកសម្រាប់ឯងទេណា គេលេងនៅលាងនេះទៀតហើយគេត្រូវដេញចេញ ស្ងប់អារម្មណ៍ស្ងប់អារម្មណ៍ឯងស្ងប់អារម្មណ៍តិចទៅ ស្ដាប់ខ្ញុំសិនទៅជាមួយពួកយើងជាផ្លូវចេញរបស់ឯងតែមួយគត់ឯងកុំខ្លាចខ្ញុំមានស្នៀមចុងក្រោយបើប្រើឲ្យនឹងការធម្មពលកាន់តែខ្លាំងទោះជាត្រូវបីសាច់នៅលាងស្ដាច់ចាំបានក៏អត់ងាប់ដែរ តែឯងលួចស្អីស្អីមកហ្នឹងឈឺជើងម្ខាងទៀត ត្រូវតែយកមកពេលមិនច្រើនទេបើមិនប្រយ័ត្នអាចនឹងត្រូវសងថាចាប់បានហើយបើត្រូវគេចាប់បានមែនងាប់ទាំងអស់គ្នាគេយកទៅខ្វាយទៅខ្ញុំដែរ អើយទ្រាំលែងបានហើយទ្រាំលែងបានហើយខ្ញុំចង់ក្អួតយកសេះជាមិនកើតមកតែមានសត្វអីផ្សេងទៀតទេហ្នឹង ហើយសុំបោឈុំយំបានអត់ ជាធម្មតាពួកឯងទិញមកប្រហែលឥឡូវនេះខ្ញុំទិញមិនសូវលក់ទេឧស្សាហ៍ភ្ញាក់ភ្ញាក់ឲ្យទិញមិនលក់ទេខ្ញុំសូមដាស់តឿនពួកឯងបន្តិចទៅចោះពេលដេកកុំផឹកទឹកផឹកដល់ឆ្ងាយប៉ុណ្ណាហើយជារត់នោមមកដល់យកយ៉ាងមែនទេឯងយកឡើងនោមប្រកាស ទៅនិយាយច្រើនមែនហត់ទេ ហត់ទេ ខ្ញុំចង់និយាយថាឯងនិយាយអត់ហត់ទេអី អត់ហត់ទេ នៅខាងមុខមានភូមិមួយពួកយើងទៅលួចអាហារខ្លះមក ប្រសើរណាស់ហូបតែផ្លែឈើផ្លែព្រៃនៅតាមផ្លូវខ្ញុំនឹកសាច់ណាស់ខ្ញុំចង់ហូបមាន់ដុត ពួកឯងចង់ធ្វើអីពេលនេះពួកយើងមិនជាបីសាច់ទេជាអ្នកបួមអាចលួចគេទេ បាទអញ្ចឹងតើហូបស្អីទៅហេខ្ញុំមានកំណត់មួយបិទបាន រឿងនេះខ្ញុំប្រកែកទេ តែបន្តិចទៀតឯងត្រូវបិទមាត់ផងឲ្យសងខាងនិយាយ គ្មានបញ្ហាមិននិយាយគ្រាន់តែមិននិយាយតាអត់បញ្ហាត្រូវហើយមិននិយាយអត់បញ្ហាទេមិននិយាយតែស្រួលខ្លួន ពេលនេះដាក់ឯងចុះអាចធ្វើឲ្យស្រួលបួលបានទេ អូបានសិកាអាត្មាមិនសុំបានបានអត់ត្រូវហើយមានន័យថាពួកយើងចង់បានអាហារខ្លះខ្លះ ហាបិសាច ពួកយើងគួរតែបិទមុខដែរទី លៀនដល់គេដឹងអូបាសអាត្មាចង់មកចោចោអីចោហ៎ចោ អឺបើទីបើទីបើទី ចាប់ចោអូបានសក់កុមារភ្លើងមកនៅក្នុងដៃឯងតើអាចចាយឲ្យពួកយើងខ្លះបានទេ ពលលោកជា ពួកយើងមកពីមហាឋានខាងកើតទៅភាគខាងលិចដើម្បីចម្លងធម៌ទីបំផុតទីបំផុតមានមនុស្សចំណាំពួកយើងហើយអើយលើលោកនេះនៅតែមានមនុស្សមានភ្នែកមុត ពាក់ក្បាលតុក្កតាបន្លំជាសងខាងចង់បោកក្មេងហី ជប់ស្ដាយគេទៅសូម្បីក្មេងក៏បោកមិនបានដែរធ្វើប៉ុស្តិ៍ស្អីគេ កុំសាមែនទេ តែជប់សាទីបំផុតខ្ញុំដឹងឈ្មោះរបស់ខ្ញុំហើយទីបំផុតខ្ញុំស្គាល់ឈ្មោះរបស់ខ្ញុំហើយ ដល់ទេឯគុណសាក៏មានពុកមាត់ធំ មិនបានចៃដឹង អ្នកទៀតក្នុងក្រុមប្រាក់ឯនោះ អេឆាប់ប្រាប់អស់នៅមានអីទៀត ក៏គ្មានសុនអូខុសមានបងមាសជួបាចេះកាន់រណោះឯគុណសាកាន់បែលហើយប្រើប៉ារ៉ាច់បង្វិចណា ហ៎លីរបស់ទាំងពុទ្ធទេហ្នឹងហ៎នេះមិនយុទ្ធធម៌ទេដឹង និយាយច្រើនណាស់អ្នកទៀតរឿងប្រាប់ថាឯគុណសានិយាយតែពីគ្នាប៉ុណ្ណោះ អ្វីខ្លះទៅ សាច់បងធំលោកគ្រូតែមិនសាច់ចាប់ហើយ នៅមានអីទៀត សាច់បងធំលោកគ្រូនឹងសាច់បងទីទៅតែសាច់ចាប់ហើយ ខ្ញុំមិនចង់ធ្វើជាអាសាទៀតទេ នៅមានអីទៀតសុនអូខុសមិនអាចយំទេឯងជាតួឯងឯងអស់ចាជាងគេជាមហាទេពស្មើមេឃមិនសាច់ទាំងអស់ទាំងឯងកំចាត់តែតាហូបបាយហូបបាយទៅហើយ ធំសិន មានទៀតអ្នកបុកអត់ញ៉ាំសាច់ទេអាំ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  ខ្ញុំបរាជ័យក្នុងការប្រឡងចូលអាស្ដាច់3ឆ្នាំជាប់គ្នាខ្សែតោកឡើងក៏គ្មានពេលនេះត្រូវប្រអប់តាមសម្រាប់ទៀតទាំងលំបាករកបានគ្នា4នាក់ចង់ធ្វើអីដល់ខ្លួនឯងកាន់តែពិបាកបើជំមុតខ្ញុំនេះត្រូវបែបនេះរហូតយ៉ាងម៉េចនឹង ខ្ញុំប្រាប់ឲ្យថាតែមិនរួចទេមើលចោះសូម្បីតែកូនក្មេងក៏បោកមិនបាន ខ្ញុំមិនជឿទេថាពួកយើងរកអាហារមិនបាននោះ ត្រូវគេវាយដល់ម្លឹងទៅហើយនៅចង់ទៅសុំទៀតហ៎ខ្ញុំខ្លាចថាមិនទាន់បិណ្ឌបាតបានផងពួកយើងដាច់ពោះស្រាប់បាត់ទៅហើយ ឯងធ្វើអីនឹង ឃ្លានណាស់គ្រាន់តែសត្វល្អិនតា មិនឲ្យស៊ីសាច់ទេ បានជួបឯងគឺជារឿងវេទនាបំផុតនៅក្នុងជីវិតខ្ញុំ បាទហើយធំរូទៅចង់រៀនបទពិសោធន៍ត្រូវចាប់ផ្ដើមហាត់តោះឯងមកលើមកអឺឯងថាមើលខ្ញុំជាមហាទេពស្មើមេឃយ៉ាងម៉េចដែរឯងជាមហាទេពឯងជាមហាទេពស្មើមេឃឯងជាមហាទេពនិយាយឲ្យត្រូវមើលមហាទេពស្មើមេឃអបកាច់ខ្ញុំខ្ញុំខ្ញុំមិនជាមហាទេពស្មើមេឃអីទេគឺឯងពេលនេះគឺឯងទៅហើយ ពីដើមមកគេចូលចិត្តនៅតែម្នាក់ឯង នៅមានឯងទៀតចាប់ពីពេលនេះទៅឯងត្រូវនិយាយតែពី